មទី1កម្លាំងទី2បច្ចេកទេសទី3គឺគេហៅថាក្បាច់ប្រយុទ្ធហើយបើថាខ្សោយកម្លាំងហើយប្រដាប់គុនខ្មែរគូពិសេសប្រចាំសប្តាហ៍បច្ចេកទេសខ្សោយទៀតអត់ចេះប្រយុទ្ធទៀតដឹងទៅ7នាទីនេះបាទទស្សនាការប្រកួតគូទី4ទឹកទី1បង្គោលក្រហមកីឡាករមឿនសុខខុញបង្គោលខៀវគឺកីឡាករសូតប៊ុនធីសូតប៊ុនធីខ្ពស់ជាងរៀងខ្ពស់ល្អណាស់អញ្ញាក្តាប្រាប់ថាវ៉ៃចលោជើងស្ដាំលើកជើងចលោលោកឆ្វេងលោកឆ្វេងធាក់ឆ្វេងបាទមួយទឹកអូយទាត់ស្ដាំមកជើងកដៀតបានតែលបូតទៅវិញស្ដាំមកជើងរបស់លោកមេទាត់ជើងវែងវែងបោះទៅផឹងសងស្ដាំមកជើងវិញដោយរន្ទះជើងស្ដាំរបស់មឿនសុខហុចនេះកឡូគេហៅថាអ្នកចេះវាយមានសេះមួយមួយអញ្ចឹងងាយស្រួលអធិប្បាយណាស់ស្ដាំទាត់ឆ្វេងចាប់ជើងបានចាប់បានធ្វើម៉េចទាញមកទាញទាញកត្រាបាទជាស្ដាំមកជើងទាត់ខាងក្រោមទាត់ស្ដាំសមវិញទាត់ស្ដាំសមមកជើងវិញដោយមឿនសុខហុចទាត់ស្ដាំចាប់ជើងបានសងស្ដាំមកជើងវិញមួយទៅមួយមកវិញទាត់ស្ដាំទាត់ស្ដាំសងអូយមកជើងនេះឋានហើយគេហៅថាឡង់ខ្ទៀតបុកសង្វៀន7នាទីណាវាយបែបនេះគឺងាយស្រួលអធិប្បាយហើយមើលតែតំណងណាទាត់ស្ដាំកាប់ជើងបានទាត់ឆ្វេងអូយកាប់ផ្ដួលចោលតែមងមកវាយបន្តទៀតឆ្វេងស្ដាំបាទពីដៃស្ទួនធាក់ឆ្វេងធាក់ស្ដាំសងវិញទាត់ស្ដាំចាប់ជើងបានទាត់ឆ្វេងអូហូយនេះចាប់លះមែនទេណាបាទមកជើងទៅតកងវឹបបាយបន្តទៀតទាត់ស្ដាំចាប់ជើងបានទាត់ស្ដាំសងវិញមកជើងទៅមកជើងមកទាត់ស្ដាំសងស្ដាំមកជើងវិញវាយស្ដាំបោះជង្គង់ស្ដាំមួយទៀតរបស់មឿនសុខហុចទៅលើសោតបន្ទីនេះគេហៅថាគូជក់ចិត្តដិតអារម្មណ៍ហើយធាក់ឆ្វេងមកជើងទាត់ស្ដាំវាយស្ដាំម្ដាយថែមទៀតរបស់មឿនសុខហុចទៅលើសោតបន្ទីទាត់ស្ដាំចាប់ជើងបានសងស្ដាំមកជើងវិញសិតតែជើងរហ័សដៃរហ័សដូចគ្នាមកជើងទឹកតកមកត្មងមកទាត់ស្ដាំមកជើងលើកជើងស្ដាំចលោដាក់ចូលទៅមួយមួយដាក់ចូលមួយមួយធាក់ស្ដាំមកជើងតបមកវិញទាត់ស្ដាំខាងក្រោមទាត់ស្ដាំមកជើងទៀតទាត់ស្ដាំទាត់ស្ដាំសងអូហូយជើងរបស់មឿនសុខហុចនេះខ្ពស់ទាត់ឆ្វេងបិទខុំទាត់ស្ដាំទាត់ស្ដាំសងទាត់ស្ដាំមកជើងអូហូយបាទងក់ក្បាល
បាត់ឃុំមើលឆ្វេងមើលស្ដាំមើលលោកស្ដាំទាត់ស្ដាំជង្គង់ស្ដាំជង្គង់សងវិញទាត់ខាងក្រោមទាត់ស្ដាំសងវិញញាក់អញ្ចើញដាក់គ្នាអើទាត់ស្ដាំមកជើងទៀតសុខហុចទៅបន្ទីតិលក្ខុំគាត់ចាប់ជើងបានទាត់ស្ដាំសងវិញមកជើងទៅមកជើងមកសុខហុចញាក់អញ្ចើញដាក់បន្តិចទៀតធាក់ស្ដាំមកជើងរបស់សូនបន្ទីធាក់ស្ដាំមកជើងចាប់បានបីស្ដាំមកដៃវិញទៀតបន្ទីថយទាត់ស្ដាំខាងក្រោមសងស្ដាំមកជើងបាត់ឃុំវាយបន្តទៀតគីឡូ65សិនតអ្នកមានបបិសោតចឹងបច្ចេកទេសគឺដល់ហើយទាត់ស្ដាំចាប់ជើងបានវាយស្ដាំទាត់ស្ដាំមកជើងទៀតចាប់ជើងបានម្រងថែមហើយក៏ដួលបាទស្ដាំមកដៃបោះជង្គង់ទាត់ឆ្វេងទាត់ស្ដាំខាងក្រោមឆ្លងវិញទាត់ស្ដាំសុកហូចវាយស្ដាំមកដៃទៀតហើយដាក់ចូលទៅមួយមួយធាក់ឆ្វេងវាយស្ដាំដាក់ឆ្វេងបាត់ឃុំទាត់ស្ដាំមកជើងសងវិញទាត់ស្ដាំខាងក្រោមទាត់ខាងក្រោមសងវិញមួយទៅមួយមកទាត់ស្ដាំមួយចូលចង្កេះណែនណាស់បាទធាក់ឆ្វេងមកជើងចូលដងខ្លួនធាក់ឆ្វេងសើអកសងវិញដាក់ចូលទៅមួយមួយហើយខោស្ដាំមកដៃអត់ត្រូវទប់ស្ដាំចាប់ជើងបានបោះជង្គង់ស្ដាំអើវាយបន្តទៀតធាក់ឆ្វេងទាត់ស្ដាំបាត់ឃុំទាត់ស្ដាំមកជើងសងវិញទាត់ស្ដាំបាត់ឃុំធាក់ឆ្វេងទាត់ស្ដាំចាប់ជើងបានរុញបាទលោកអញ្ញាកដាលបំបែកវាយបន្តទៀតនៅសល់20វិនាទីចុងក្រោយសម្រាប់ទឹកទី1ទាត់ស្ដាំមឿនសុខហុចសោតបន្ទីដាចូលដាក់ចូលទៅមួយមួយធាក់ឆ្វេងមកជើងទាត់ស្ដាំកាត់ខោឆ្វេងទាត់ស្ដាំស្ដាំមកជើងនេះផាយទាត់ស្ដាំមួយជើងទៅមកជើងមកអូហេទាត់ស្ដាំមកជើងបាត់ឃុំធាក់ឆ្វេងមកជើងចាប់ទឹកទី1ទឹកទី1បាទទស្សនារូបភាពយឺតយឺតជើងស្ដាំហើយមួយដៃស្ដាំទៀតរបស់មឿនសុខហុចទៅលើមេតបមកស្ដាំមកជើងទាត់ស្ដាំមកជើងសងវិញមួយទៅមួយមកទាត់ស្ដាំមកជើងចាប់ជើងបាត់ទាត់មកជើងវិញល្បឹកឃុំមកឡើងខ្ទៀតហ្មងមកមិនធម្មតាទេរន្ទះជើងកីឡាករទាំងពីររូបនេះសិតតែកំពូលរន្ទះជើងអ្នកឲ្យទឹកចេញក្រៅបងប្អូនអាចចូលរួមខមមិនបន្តទៀតបណ្ដាគុណខ្មែរគូពិសេសប្រចាំសប្ដាហ៍បើស្រឡាញ់ទឹក
ទី2ជាទឹកផ្ដាច់ព្រាត់បាទទស្សនាការប្រកួតគូ Gensburg One Strike គូពិសេសប្រចាំសប្ដាហ៍ទឹកទី2ដែលជាទឹកផ្ដាច់ព្រាត់បង្គោលក្រហមកីឡាករមឿនសុខុចបង្គោលខៀវកីឡាករសោតមន្ទីលោកឆ្វេងតត់ស្ដាំតត់ឆ្វេងមកជើងសងធាក់ឆ្វេងមកជើងទៀតតត់ឆ្វេងគឺចង្កតត់ស្ដាំតត់ឆ្វេងសងសិតតអ្នកលេរទេះជើងដូចគ្នាលោកឆ្វេងមួយទៀតធាក់ឆ្វេងមកជើងទៀតតត់ស្ដាំបាត់គុំតត់ឆ្វេងសងតត់ស្ដាំបាត់គុំតត់ឆ្វេងសងបាទតត់ស្ដាំមកជើងនេះបាទធាក់កាត់ត្មងធាក់កាត់ឲ្យដាច់ផ្កាត្មងធាក់ឆ្វេងចាប់ជើងបានរបូតទៅវិញតត់ស្ដាំបាល់ដួលបាត់ហើយតត់ខាងក្រោមតត់ឆ្វេងមកជើងសងវិញតត់ស្ដាំតត់ឆ្វេងសងបាទមួយដៃនេះតត់មកជើងថែមទៀតលោកឆ្វេងមួយដៃចូលមុខតត់ឆ្វេងធាក់ឆ្វេងតត់ស្ដាំបាត់ចូលតត់មកជើងទៀតលោកស្ដាំមួយដៃទៀតបៃស្ដាំមួយដៃបៃទឹកខ្សែទាញម្រងឡាយជង្គង់តត់ស្ដាំមួយទៀតតត់ឆ្វេងបាត់ខុំបៃស្ដាំមួយដៃបៃទឹកខ្សែទៀតដែរនៅតែដើរចូលមេតបមេតបដើរចូលទៅទៀតចុះថយមួយឆ្វេងមួយដៃមេតបតត់ឆ្វេងជង្គង់ឆ្វេងរុញទៅអើគាត់ស្ដាំតត់ឆ្វេងពីរជើងតត់ឆ្វេងបាត់ខុំលោកឆ្វេងថែមស្ដាំលោកឆ្វេងដល់ខ្លួនតត់ឆ្វេងមួយជើងទៀតតត់ឆ្វេងបាត់ខុំកាក់មួយជើងទៀតតត់ឆ្វេងមួយជើងចូលចង្កេះកាក់ឆ្វេងមួយជើងទៀតកាក់ស្ដាំមួយជើងទៀតតត់កាត់ទៅវិញបាទដាក់ចូលមួយមួយឆ្វេងមួយដៃចូលដងខ្លួនតត់ឆ្វេងតត់ឆ្វេងសងស្ដាំមួយដៃនេះរបស់មឿនសង្ហុចជង្គង់ជង្គង់ជង្គង់សោតបន្ទីជង្គង់សោតបន្ទីអូហួយសិតតអ្នកលេងជង្គង់ដូចគ្នាដឹកបាន3នាទីទេសល់4នាទីទៀតធាក់ឆ្វេងមួយជើងទៀតតត់ស្ដាំមួយជើងបាត់ខុំវាយស្ដាំមួយដៃចូលមកវាយសើចទៀតបោះជង្គង់ស្ដាំទៀតដើរចូលទៅទៀតសង្ហុចបាទថយថយបោះជង្គង់ថយវាយកដាប់ដៃទាស់ជើងជង្គង់រៀងខ្លួនបៃស្ដាំរុញចេញធាក់ស្ដាំចាប់ជើងបានបៃស្ដាំតត់ស្ដាំមួយទៀតបាត់ខុំវាយឆ្វេងថែមស្ដាំពីរដៃស្ទួនតត់ឆ្វេងមួយជើងវាយស្ដាំមួយដៃងក់ក្បាលខៅស្ដាំមួយទៀតចូលទៅវាយឆ្វេងធាក់ឆ្វេងវាយស្ដាំតត់ឆ្វេងវាយស្ដាំមួយដៃទៀតចូលតែចូលជ្រុងហើយធាក់ឆ្វេងតត់ឆ្វេងតត់ស្ដាំមួយជើងទៀតនេះកែងអត់ទាន់បញ្ចេញសោះកែងវាយស្ដាំមួយដៃទៀតជើងឲ្យអ្នកដៃសុតធាក់ឆ្វេងចូលតត់ស្ដាំខាងក្រោមលោកឆ្វេងមួយដៃចូលមុខលោកឆ្វេងវាយស្ដាំតត់ឆ្វេងកាត់មួយជើងទៀតរបស់សុខុចតត់ឆ្វេងសុខុចខៅស្ដាំមួយដៃទៀតតត់ឆ្វេងតត់ឆ្វេងសងតត់ខាងក្រោម
ដុតស្នាមបៃឆ្វេងស្នាមជួយស្នាមបៃដីតាចូលទៅទៀតមួយមួយធាក់ស្នាមមួយជើងបៃស្នាមមួយដៃបិទគុំដុតស្នាមមួយជើងទៀតបៃឆ្វេងឆ្វេងនេះខ្លួនជួងស្នាមជួងឆ្វេងលោកអញ្ញាកណ្ដាលបបៃដុតស្នាមមួយជើងទៀតដុតស្នាមមួយទៀតអ្នកវត្តកតុយតាមទៅទាត់តាមខាងក្រោមរុញចាញ់ទាត់មួយជើងទៀតបៃឆ្វេងមួយដៃចូលមុខធាក់ឆ្វេងមួយជើងទៀតលោកឆ្វេងមួយដៃទាត់ឆ្វេងមួយជើងទៀតសហុចឆ្វេងស្នាមពីរដៃស្ទួនរបស់លោកមេតបទាត់ស្នាមមួយជើងទៀតលោកមេតបដើរចូលទៅមួយមួយសហុចថយសហុចថយតាមទីស្នាធាក់ឆ្វេងមួយជើងទាត់ខាងក្រោមខោស្នាមមួយដៃទៀតទាត់មួយជើងទៀតវាយដងខ្លួនមួយដៃទៀតដើរចូលទៅមួយមួយដើរចូលទៅមួយមួយដើរចូលទៅទៀតហើយទាត់ស្នាមមួយជើងបាទទាត់ស្នាមធាក់ឆ្វេងកាត់លោកឆ្វេងវាយស្នាមទាត់ឆ្វេងខៅស្នាមមួយទៀតទាត់ស្នាមរុញចាញ់ធាក់ឆ្វេងទាត់ឆ្វេងបាទប្រកួតជាបន្តទៀតវាយទាត់ស្នាមខាងក្រោមឆ្វេងស្នាមពីរដៃស្ទួនសូមបន្តីដើរចូលទាត់ស្នាមខៅឆ្វេងវាយស្នាមជង្គង់ទាត់ស្នាមលូកស្នាមម្ដាយទៀតធាក់ឆ្វេងទាត់ស្នាមបាត់ខុំវាយបានពីរដៃទៀតធាក់ស្នាមចាប់ជើងបានសងស្នាមម្ដាយខៅស្នាមម្ដាយទៀតជង្គង់ឆ្វេងសាល់មន្តីចុងក្រោយទាត់ស្នាមកៃស្នាមមួយអូហូយទាត់ស្នាមមួយជើងទាត់ស្នាមសងអូហូយបាទសូមគំទីកិច្ចផុតធាក់ស្នាមមួយជើងចូលកណ្ដាលតាមទ្រូងទាត់ស្នាមមួយជង្គង់ឆ្វេងបោះចូលបាទអប់ជាប់លោកអញ្ញាកណ្ដាលស្រ័យថាបំបែកវាយបន្តទៀតទាត់ស្នាមលោកឆ្វេងថែមស្នាមទាត់ឆ្វេងពីរជើងបាទទាត់ចំអីនេះរោងចក្រផលិតមនុស្សរបស់បន្តការប្រកួតសោតបន្ទីបន្តទៀតដើរចូលទៅមួយមួយទាត់ស្នាមមួយជើងទាត់ស្នាមរៀងខ្លួនអូហូយដើរចូលទៀតទាត់ស្នាមទាត់ស្នាមសងទាត់ស្នាមថែមលោកឆ្វេងថែមស្នាមអូហូយបាទចូលទៅចាប់ទឹកទី2ធ្វើមុខដាក់ចុងក្រោយបាទបង្គោលក្រហមកីឡាករមឿនសុខុចអ្នកកីឡាករបង្គោលខៀវដោយពិនទុបាទបង្គោលក្រហមមឿនសុខុចអ្នកបង្គោលខៀវដោយពិនទុបាទសុខុចនៅនេះសិននេះមកសម្ភាសតិចណាបាទ